ថ្ងៃនេះក្រុមហ៊ុនអាតូមីគឺបានបង្កើតវគ្គវើនទៅដល់សេមេស្ទ័រអញ្ចឹងមានពីរវគ្គវគ្គទី1ថ្ងៃទី20និងវគ្គទី1ហើយវគ្គទី2គឺថ្ងៃ27និង28ហើយអញ្ចឹងថ្ងៃនេះគឺចាប់ផ្ដើមបង្រៀនវគ្គទី1ថ្ងៃទី1ហើយជំរាបសួរថ្នាក់ដឹកនាំ នៅក្នុងនេះស្រីស្អាតប្រុសសង្ហានេះចូលមកដល់ក្នុងបន្ទប់វើនហើយសួស្តីកាវឹកវើនសែលម៉ាស្ទ័រគឺល្អមែនតើមានវគ្គបណ្ដុះបណ្ដាហ្វ្រីមិនអស់លុយហើយមានអាហារសុខភាពស្និតចែកឲ្យញ៉ាំកាហ្វេវីតាមីន C ក៏ដូចជាពេលថ្ងៃឡើងគឺមានអាហារសម្រន់ពេលថ្ងៃគឺបាយម្ហូបចាអញ្ចឹងគឺអាតូមីគឺល្អខ្លាំងមែនតើអាតូមីគឺផ្ដោតសំខាន់ទៅលើការចែករំលែកដោយមនុស្សជាតិទាំងមូលមិនថា ជាតិសាសនាគឺចែករំលែកទាំងអស់គ្រប់ប្រទេសມັນប្រកាន់ជាសួរថ្នាក់ដឹកនាំចាជំរាបសួរស្រស់ស្រស់មែនតើឡើងញញឹមស្រស់ប្រព្រីជំរាបសួរបងបងហឡូសេតអាជំរាបសួរអូណេវីដេអូលយ ហើយកន្លែងនេះគឺជាកន្លែងដែលតាំងផលិតផលសម្រាប់ឲ្យភ្ញៀវពេលដែលគាត់មកថ្មីថ្មីគាត់អាចមកមើលថាគាត់ចង់បានផលិតផលអ្វីយើងអាចមើលនៅទីនេះបានផ្ទាល់ផ្ទាល់ហើយយើងនឹងបញ្ជាទិញធ្វើការបញ្ជាទិញនៅក្នុង website តែម្ដងចានេះផលិតផលដែលយើងមាននៅប្រទេសកម្ពុជាហើយយើងមានផលិតផលនៅកូរ៉េរហូតដល់ 500 មុខជាងប៉ុន្តែនៅខ្មែរយើងទៅ មាន 72 មុខទេ នេះបងប្អូនអាចមើលតាមនឹងទៅបងប្អូនចង់បានអ្វីបងប្អូនអាចបង្កើត ID ឲ្យបញ្ជាទិញបានដោយខ្លួនឯងចាអាតូមីគឺមានការបណ្ដុះបណ្ដាលដោយហ្វ្រីមិនចំណាយអីទាំងអស់ចាធ្វើមិនឲ្យយើងរកចំណូលបាននេះគឺជាតុភាសាសម្រាប់ថ្នាក់ដឹកនាំ អរគុណច្រើនបងប្អូនទាំងអស់គ្នាបើសិនជាចង់ស្វែងយល់ពីក្រុមហ៊ុនអាតូមីអាចចូលទៅ website www.atomy.com/ka Google ចាយើងអាច down website នឹងបានហើយយើងអាចចូលមើលទំនិញបានគ្រប់ប្រទេសសាខាដែលបើកនោះគឺ 26 ប្រទេសហើយចារាល់ថ្ងៃអរគុណច្រើនជំរាបលាបងប្អូនទាំងអស់គ្នា